สบายไหมนะฮาลานเกี่ยวกับมือสลับให้มาเราไว้ขนาดย่อมเนี่ยจะเท่าไหร่เกี่ยวกับสูบมือให้ทักท้องน้ำยืนตั้งตั้งยืนยืนตั้งอันน้าทำไมที่สูบมือให้เชี่ยวมาเจ้าจะไหวเราจะไหวจะบีบจะเชิญเนี่ยจะทำบ่ไหวจะไหวมาละรถด้วยการเปลี่ยนจุดร่วมมาเราไว้ขนาดย่อมเนี่ยจะเท่าไหร่เกี่ยวกับมือหมดจังหวะไอ้ใส่จะใส่มาเลยไปขนาดมือเชี่ยวยกเช้าเมื่อสถานพิบรถยนต์มันมีการบกรถเต็มบนไฮพีรถยนต์มันตอนเอาละบุญก็ชุดบกระบบจะไปชื่อโปรรถมาแทนที่ประเด็นยังมายังเคยเนี่ยมารถยนต์สตรีจมเนื้อบุญหน่อยชัดมือครึ่งนี่คือมันการบกคลังมันเต้นให้เครื่องพอพอมีบัตรทอมนั่นคือรถยนต์บางขนมละบุญอย่างเลื่อนแต่มาดองประเด็นยังมาเชียร์มาได้ยะโอ้มาได้ขี้ตีดตะขนองเลยมาจะโกนขี้ตีดนานไหมเนี่ยตะโกนในเช็ดโกนเรื่องเนี่ยโอ้ขี้ตีดมาเนี่ยมาเพลาอู้นั่งไงดับเพลงยมเลยมาจะมาโต้ขี้ตีดตะนั่งไงนุ่มมาโต้ในเช็ดน้องตาบอสามเลยนะอ่ะเต้เนี่ยนั่นมาโต้หน่อยหน่อยนั่งไงมาอ่ะเต้เนี่ยตะนอกมันเกี่ยวเมาแต่เต้ตะนอกในทางสนามไม้ขี้โจ้แผ่ไม้ด้วยนั่งอ่ะเต้ในทางสนามไม้เหรอนั่งไงบันไตเกี่ยวมานั่งไงโอ้จบអបឋមដោយហាងលក់ទូរស័ព្ទដៃ President មានទិញលក់បង់រំលោះទូរស័ព្ទគ្រប់ប្រភេទនិងសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុង President ទូរស័ព្ទទំនើបទំនើបឈានមកគេនិងទំនុកចិត្តខ្ពស់ Local Farm បន្លែសុវត្ថិភាពតម្លៃសម្រាប់ប្រជាជនខ្មែរទិញបន្លែត្រីសាច់តាម App ដោយសុវត្ថិភាពនិងរហ័សទឹកមាត់ត្រជាកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពបាទប្រិមិត្តផ្នែកបងប្អូនអាសូមែនតើប្រិមិត្តយើងបាទអឺអតេះគាត់អឺចិត្តដល់ទីហើយប្រិមិត្តយើងគាត់គោលម្ដងរបស់គាត់ហ្នឹងគឺបត់ចូលផ្ទះបាទប្រិមិត្តយើងអឺដោយអកសលឲ្យគឺរជនម៉ាក407នេះគឺបានបុកអពុជទំភឹងតែម្ដងបណ្ដាគាត់រងរបួសធ្ងន់បញ្ជូនទៅមន្ទីរពេទ្យបន្ទាប់មកស្ទុះក្រោយមកគឺក្រុមគ្រូពេទ្យបានតំណាក់តំណងមកក្រុមគ្រូសាស្ត្ររបស់គាត់កូនគាត់បានទទួលមរណភាពទៅហើយប្រិមិត្តយើងបាទហើយវ័យគាត់ទៅតែ20ជាងឆ្នាំនោះទេបាទប្រិមិត្តយើងបាទអសោមែនតើមកគាត់លក់អឺឆាក្តៅឆាយប្រិមត្តយើងមកទៅមកត្រឡប់ពីមកលក់អីបាត់ចូលផ្ទះហ្នឹងក៏អកសលត្រូវបានរជនបុកតែម្ដងប្រិមត្តយើងមកអសោខ្លាំងមែនតើបាទយើងចង់ដឹងរឿងកាន់តែច្បាស់យើងទៅសាកសួរទៅបងប្អូនជាពលរដ្ឋផងដែរបាទប៉ូលីសស្រុកខ្មែរបែបម៉េចណាអាឡានគេបុកមនុស្សស្លាប់ហើយមករកឯខ្នោះខ្ញុំនេះយើងធ្វើឲ្យគេគាត់ទៅសួរពីមូលហេតុថាខ្ញុំណានយើងដឹកទៅយើងយកទៅខាងណាដើម្បីទៅសួរថាជាបើចេះខ្ញុំវាយមកខ្ញុំវាយទៅពីខ្ញុំខ្ញុំឈើនេះខ្ញុំថាបងវាយចុះមិនបានរត់ទេការពៀវជិះរត់ទៅខ្ញុំថាគេអានគេមិនហ៊ានមកចង់មានអីស្អីតែស្អែកមកលុយវាយក្រៃមួយទៀតឡើយខ្ញុំចោលហ្មងជីវិតបាត់ហើយបងខ្ញុំនិយាយតែបងខ្ញុំបងនេះបងលីបាទសួរបងស្គាល់ផ្លាឡើងតូតែគេបាត់អត់ផ្លាឡើងតូហ៎ដឹងទេបងខ្ញុំសួរថាបងអ្នកបុកនឹងដូចបងនិយាយហ្នឹងថាយកទៅខាងណាហ្នឹងហើយយើងទៅខ្លួនឯងមួយទៀតឡើយឯងយកទៅកងឡានអើយកទៅកងឡានទៅខាងណាយកទៅខាងជួនរឹងខ្លួនមិនដែរបើវាយយើងបើយើងប្រាប់ជួនរឹងខាងជួនរឹងខ្លួនយើងទៅទៅខាងណាគូវាខាងនេះខាងនោះខាងបង្កោខាងនេះខាងមានជ័យចឹងគេត្រូវស្គួយអង្ហែតផ្លូវជើងនឹងវាមានយោទៅខាងក្រោមខាងមានជ័យមនុស្សបងគេឡើងស្លាមឯងដល់ពេលហើយយើងខាងមានជ័យបើខាងមានជ័យមកឡើងគេទៅខាងជើងខាងជើងនេះហើយដល់ពេលគេនិយាយទៅគេត្រូវវាយខ្លួនវាយខាងក្រោមគេបងគេមិនមានហេតុទេកសានដល់កងឡានគេមានវិធីបងបានគេខាងគេឲ្យទីក្រុងនេះបន្តែឯងយកគេទៅតាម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 ហើយបងខាងយ៉ាងមកបងដូចជាមិនដឹងថាយកទៅខណ្ឌសង្កាត់ស្ទឹងមានជ័យ2បងក៏ហើយបងព្រោះថាបងទៅពេលគេហើយយ៉ាងពេញទេបងប្រុសគាត់មានឈ្មោះគេដែរបងប្រុសឃើញមុខតិចបងប្រុសគាត់មានឈ្មោះគេដែរបងប្រុសអាអូននោះឈ្មោះខេតខេតអីគេខេតបងហៅខ្ញុំអត់ស្គាល់តូនគាត់ណាហៅគាត់ចុះម៉ាក់គាត់ឈ្មោះគេបងម៉ាក់នេះគឺអ៊ីណាងអ៊ីណាងហ៎បាទបាទអូគាត់ប្រកបមុខរបរគេខាច់ញាតបងប្អូនគាត់ឯណាផ្សេងទៀតហ៎គាត់ទៅប៉ែអស់ហើយបងទៅប៉ែអស់បងណាគាត់អ្នកនៅចិត្តចិត្តនឹងដែរទៅបងនេះគាត់នៅជួលក្នុងនឹងបងអូហើយបងមុនពេលបងគាត់ព្រៀបរើចូលផ្ទះឬក៏ព្រៀបទៅលក់អូអឺគាត់មកពីលក់គាត់លក់នៅណាទេខ្ញុំមិនដឹងថាគាត់លក់នៅម៉ងណាគាត់មកពីណាគាត់លក់នៅការដុំយ៉ាងទៅគាត់មកចូលផ្ទះគាត់បានមកចូលផ្ទះអូគាត់ប្រើម៉ូតូចូលផ្ទះនេះគាត់ឆ្លងជិតដល់ផ្ទះហើយបងណាមានឆ្លងទេបើតាមឃើញលមហ្នឹងខ្ញុំមិននៅកន្លែងកើតហេតុនេះឃើញលាមហេតុតាមលាមណាបាទបងតែឃើញលមគាត់នៅតំណអញ្ចឹងបានន័យថាគាត់អត់តន់បាត់ឆ្លងមកទេព្រោះយើងផ្លូវចូលទៅណេះហើយលមគាត់នៅតំណអូ
ហើយស្មោះគាត់នៅខាងស្ដាំដៃខ្ញុំឃើញល្មមនៅមកពីលិចមកពួកគាត់ដែរគាត់មកលិចនៅស្ដាំដៃអញ្ចឹងបានន័យថាគាត់អត់ឆ្លងទេមើលអត់ឆ្លងទេខ្ញុំមិនដឹងច្បាស់ដែរតាមការមើលនៅកាមេរ៉ាសមត្ថភាពហ្នឹងហើយហ្នឹងហើយគាត់តែមើលអញ្ចឹងខ្ញុំអត់ដឹងដែរគាត់ថាប៉ុន្តែឃើញពេលខ្ញុំចេញមកពេលបុកហើយចេញមកខ្ញុំឃើញល្មមគាត់នៅស្ដាំដៃហ៎តែម៉ូតូនៅម៉ូតូមើលតាមទៅគាត់ចង់កោបំណងគាត់បើចង់មកចូលផ្ទះមែនបងហ្នឹងហើយពួកអីគាត់ផ្ទះគាត់នៅក្នុងនោះអូប៉ុន្តែយើងអត់ដឹងថាគាត់បត់នៅបត់យើងអត់ដឹងទេណាបងពួកយើងអត់ដឹងដែរយើងនៅក្នុងហ្នឹងណាបាទបងបាទគាត់តែប៉ះហើយចឹងបានយើងហ្នឹងហើយល្មមហ្នឹងគាត់តែពេលយើងពេលប៉ះហើយបានខ្ញុំចេញមកឃើញល្មមនៅខាងនោះបាទបងបាទតែមនុស្សម្នាក់ខ្ទាតនៅខាងនោះខ្នល់បាទបងបាទអីជាម្ដាយអូម្ដាយខ្ទាតនៅខាងនោះហ្នឹងហើយខាងបងចាកូនខ្ទាតទៅណាវិញហ្នឹងដល់កូននៅជិតគូលភ្លើងនេះអូជិតគូលភ្លើងជិតម្នាក់មកផ្លូវហ្នឹងហើយដល់ពេលខ្ញុំចាំម៉ូតូខ្ទាតទៅហ្នឹងដែរនោះម៉ូតូនៅជិតហ្នឹងដែរបងសំរេទៅអាទេណែម៉ូតូនោះណោះហ្នឹងហើយមិត្តអើអាទេនៅទៅណោះມັນគេអស់មកទេអាទេនៅណោះនៅខាងស្ដាំដៃជិតចូល5ម៉ែត្រទេហ្នឹងអាទេនៅខាងស្ដាំដៃហ្នឹងហើយប៉ុន្តែគេអស់មកហ្នឹងឯងអូចូលបងបងផងអរដោយសារអរគុណបងគុណច្រើនតែប្រហែលយើងនេះជាអាទេសរបស់គាត់ប្រហែលយើងបាទអាទេសលក់ឆាក្តៅកែបឆាឯប្រហែលយើងនេះបាទអូបាទយើងបាទអគាត់គោបំណងរបស់គាត់គឺបត់ចូលផ្ទះហើយនៅមុខផ្ទះគាត់ហើយប្រហែលយើងការបុកនេះនៅមុខផ្ទះគាត់តែម្ដងបាទបត់ចូលផ្ទះហើយក៏មានរថយន្តសេរីទំនើប47នេះបុកពេញទាំងតែម្ដងបាទបុកពេញទាំងបណ្ដាលឲ្យរងដល់បួសធ្ងន់ផងដែរឥឡូវទទួលដំណឹងពីប៉ែតមកនោះគឺស្លាប់កូនបាទទទួលដំណឹងពីប៉ែតមកស្លាប់កូនប្រហែលយើងបាទរត់ធុតខ្លាំងណាស់មែនទែនបាទហើយយើងអត់មានអ្វីច្រើនទេមានតែចូលរួមលំនៅទុកដល់ក្រុមគ្រួសារផងដែរបាទហើយសំណាត់ការទុកឲ្យសមាជិកគាត់ធ្វើការការងារគាត់ចោះបាទនៅករណីនេះខ្ញុំបាទលីហ៊ុតជាមួយក្រុមការងារសូមមកចប់នៃការឡាយមួយនេះផងដែរមានពាក្យបញ្ញាលើលោះសូមប្រិយមិត្តខាងតៃអភ័យទោសដល់ខ្ញុំបាទអបឋមដោយព្យួរជាទឹកបរិសុទ្ធសម្រាប់ទារកនិងកុមារតូចតូចព្យួរជំរឿលបំផុតសម្រាប់ឆុងទឹកដោះគោឲ្យកូនជាទីស្រឡាញ់របស់អ្នកហាងលក់ទូរស័ព្ទដៃ President មានទិញលក់បង់រំលោះទូរស័ព្ទគ្រប់ប្រភេទនិងសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុង President ទូរស័ព្ទទំនើបទំនើបឈានមកគេនិងទំនុកចិត្តខ្ពស់ Local Farm បន្លែសុវត្ថិភាពតម្លៃសម្រាប់ប្រជាជនខ្មែរទិញបន្លែត្រីសាច់តាម App ដោយសុវត្ថិភាពនិងរហ័ស